Hello ជំរាបសួរបាទថ្ងៃទី2ងើបមកមិនតាន់សួរបួននឹងគុណបយនឹងតោះប៉ាប៉ាមកកូនខ្ញុំនេះលើគេនេះគេដើរទៅកន្ទប់វណ្ណេសាហើយយប់មិញនេះវិនកូនយ៉ាណាគេគេងនៅកន្ទប់វណ្ណេសាក៏គេមកភាសាគ្នាចុះឡើងចុះឡើងហើយព្រឹកឡើងមកហ្នឹងឥឡូវឡោមនេះចេញទៅញ៉ាំអីហើយញ៉ាំអីហ្នឹងមានអីក្មេងៗហ្នឹងអាយពេល lunch time ក្មេងៗមានតែ fast food ហ្នឹងហើយក៏ឲ្យគេញ៉ាំទៅមិនគេចង់ទៅហើយហើយដើរជុំវិញតែចុះឡើងចុះឡើងហ្នឹងកូនកូនហ្នឹងគេចាំត្រៀមមកលេង pool ហើយថ្ងៃបាយថ្ងៃបាយហើយហ្នឹងគាត់ដើរមកហ្នឹងកូនកូនគឺសប្បាយដល់កណោះមកគុណបយអូយហែលទឹកហែលអីដូចហំហាណាកូនប្រុសប៉ានេះហើយយ៉ាណាវ៉ានេសាឯមកបងវីលៀមអូលេងពេញ pool ដល់ក៏សប្បាយអត់តោះណាមើលលេងចុះលេងឡើងហ្នឹងគេទៅអាមុនហ្នឹងគេទៅអាបែកខាងនោះនៅទៅត្រាំ jacuzzi ច្រាំអីមកគុណបយខ្ញុំអូយគេរៀនហែអីដល់តឲ្យគុណប្រុសប៉ានេះឲ្យតែបាន pool ទឹកជុំគ្នានេះពីសប្បាយហើយតពីហែលហើយហ្នឹងគេហត់ហើយល្ងាចឡើងមកហើយហត់ផតហ្នឹងនៅ K ផតយើងហ្នឹងនៅចិត្តអូតែដែរប្រហែលជា10នាទីបងប្អូនមកចូលមកទៅនងគេកន្លែងនេះកន្លែងបងប្រុស favorite ហើយបងប្រុសជួយតែ K pot ហ្នឹងទេវាឆ្ងាញ់វាអីហើយមហូបអីត្រូវមកគាត់មកគុណមួយនេះគេមកចាប់អា appetite មហូបអានេះមហូបកំដរមាត់មុនស៊ុបអញ្ចឹងឥឡូវ order ឲ្យបានមកហើយមកកូនកូនហ្នឹងគុណបួយខ្ញុំនៅមានចាំណាគេអីទេញ៉ាំតាំងពីពាក់អាវរហូតដល់ដោះអាវហើយកូនប្រុសខ្ញុំនេះញ៉ាំចែកញ៉ាំអីហើយញ៉ាំ ice cream តិចតួចឲ្យហើយក៏ទៅចូលតែគេងវិញ OK, bye bye ជម្រាបលា។